ប្រទេសនគរជេទីមេត្រីបន្តមកទទួលជ្រាបបពន់ទៅនឹងស្ថានភាពកូវីដ -19 នៅក្នុងប្រទេសសិង្ហបុរីដោយក្រសួងសុខាភិបាលក្នុងប្រទេសសិង្ហបុរីបានប្រកាសអំពីការកើនករណីឆ្លងកូវីដ -19 ថ្មីៗចំនួន9284ករណីបន្ថែមទៀតហើយនៅក្នុងនោះផងដែរមនុស្សម្នាក់ក៏ត្រូវបានអេริกาថាស្លាប់ផងដែរក្នុងរបែកការថ្ងៃសប្តាហ៍នេះ ក្រសួងសុខាភិបាលសង្គហបរីបានប្រកាសពីការរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន9284ករណីនិងមានករណីស្លាប់ថ្មីមួយអ្នកទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើយោងតាមការជជប់ខ្សែទៅទីភ្នាក់ងារសាធារណកម្មសិនហួរនៅថ្ងៃសុក្រទី8ខែកក្កដាឆ្នាំ2022ក្នុងចំណោមករណីឆ្លងខាងលើមាន343ករណីជាករណីនោមចោរក្រៅពីនោះជាករណីឆ្លងក្នុងស្រុកទាំងអស់បូកបញ្ចូលទូលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លងកូវីដ -19 នៅក្នុងប្រទេសសង្គហបរីសរុបបានកាន់តែ ដល់1.515222ករណីក្នុងនោះស្លាប់1427នាក់